បាទគ្រប់ជំរាបសួរអំពូមីងទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទផុនដារ៉ូទៀតហើយបាទអឺក្នុងរដូវកាលនេះគឺយើងឈានចូលដល់ការបាទបំពន់ថែទាំត្រួយឬក៏បាទទាញយកផ្កាឲ្យសម្រាប់តំណាងចន្ទីបាទអញ្ចឹងដូចបានឃើញនៅខាងក្រោយខ្នងបាទនេះគឺបាទសិតសឹងតែជាប្រភេទពៅបំពន់របស់ក្រុមហ៊ុនហ៊ុនយន្តកសិកម្មបាទនេះអឺជាប្រភេទសរីរាង្គអញ្ចឹងគឺយើងមានជីទឹកបាទពៅបំពន់យើងមានបាទ super ផ្កាផ្លែបាទ សំខាន់មែនតើដែលជួយទៅដល់ដំណាំបងប្អូនជាពិសេសដំណាំចន្ទីដែលទាញយកផ្កានិងផ្លែហើយក្នុងរដូវកាលនេះផងដែរយើងសង្កេតឃើញថាមានការអត់លោះត្រួយជាច្រើនចំពោះដំណាំចន្ទីអញ្ចឹងយើងមានបាទប្រភេទ super ជំនួយរឹសបាទដែលយើងស្រោចទៅលើរឹសដើម្បីជួយឲ្យបាទជាពិសេសដំណាំស្វាយចន្ទីគឺទទួលយកសារធាតុចិញ្ចឹមទៅតាមប្រព័ន្ធរឹសវិញដោយសារប្រព័ន្ធរឹសមានបញ្ហាយើងដឹងស្រាប់ក្នុងមួយរយៈចុងក្រោយនេះគឺមានបាទការភ្លៀងជាច្រើនធ្វើឲ្យកន្លែងចំការខ្លះគឺនៅជាំទឹកនៅឡើយអញ្ចឹងអត់ទាន់មានការលូតលាស់ល្អអញ្ចឹងអាចធ្វើការជ្រើសរើសនៅផលិតផលបាទ super ជំនួយរឹសដើម្បីបាទប្រើប្រាស់ទៅលើដំណាំឲ្យទទួលបានទិន្នផលឡើងវិញហើយបាទអញ្ចឹងគ្រប់ផលិតផលទាំងអស់អាចធ្វើការទំនាក់ទំនងបាទជាវទិញពីក្រុមហ៊ុនយន្តកសិកម្មបាទតាមរយៈតាមសាខាដេប៉ូចែកចាយយើងទូទាំងប្រទេសក៏ដូចជាបាទ page របស់ក្រុមហ៊ុនយន្តកសិកម្មផ្ទាល់តែម្ដងបាទខ្ញុំបាទប៉ុនរ៉ូសូមអរគុណសូមជម្រាប